ជំរាបសួរនៅក្នុងវីដេអូនេះគឺយកបន្តនិយាយអំពីអតីតកាលកាលពីវីដេអូមុនយកនិយាយអំពី passé composé ហើយនៅក្នុងវីដេអូនេះគឺយកនិយាយអំពីអតីតកាលដែរប៉ុន្តែឈ្មោះវាគឺគេដាក់ថា imperfect វាការប្រើប្រាស់អាចខុសគ្នាបាទមួយចំនួនប៉ុន្តែទម្រង់គឺខុសគ្នាដាច់ស្រឡះតែម្ដងអតីតកាលដូចគ្នាណាបាទអូខេវាមានឈ្មោះថា imperfect ជាងទី1យើងនិយាយអំពីទម្រង់របស់វាសិនយើងត្រូវបំបែកវាដោយរបៀបណាអូខេអញ្ចឹងមូលដ្ឋានគ្រឹះដែលយើងត្រូវចេះនោះគឺយើងយកអូខេradical របស់ប្រធាននោះហើយបូកជាមួយនឹង terminaison de l'imparfait មានន័យថាគ្រប់កិច្ចសព្ទទាំងអស់យើងបំបែកវានៅក្នុងកាលបច្ចុប្បន្ន au présent បន្ទាប់មកយើងដកយកតែប្រធាននោះហើយនឹង radical របស់វាខ្ញុំលើកឧទាហរណ៍មួយឧទាហរណ៍កិច្ចសព្ទ parler បើសិនជាយើងបំបែកជាមួយនឹងប្រធានឧទាហរណ៍ je parle tu parles il elle on parle nous parlons អញ្ចឹងគេថាឲ្យពិនិត្យមើលកន្លែងអូខេកិច្ចសព្ទដែលបំបែកជាមួយនឹងប្រធាននោះអញ្ចឹង nous parlons ដូច្នេះ radical របស់ parlons នោះគឺទៅត្រឹម par p a r l អញ្ចឹងគេថាឲ្យយកអា p a r l ហ្នឹងមកបូកជាមួយនឹងកន្ទុយដែលយើងហៅថា terminaison របស់ imparfait កន្ទុយរបស់វាមានដូចតទៅបើសិនជា je គឺ AIS tu AIS បើសិនជា il elle on វាគឺ AIT បើសិនជា nous គឺ EONS បើសិនជា vous គឺ EEZ បើសិនជា il elle pluriel ពហុវចនៈយើងហៅថា AIENT សូមពិនិត្យមើលណាឧទាហរណ៍ថាកិច្ចសព្ទ dire បើសិនយើងបំបែកនៅក្នុងបច្ចុប្បន្ន je dis tu dis ចឹងមកប៉ុន្តែនៅក្នុងimparfait ទៅជា je disais ដោយសារតែ dis avec s ហ្នឹង dis ហ្នឹងគឺជា radical របស់ nous ដោយសារតែ nous disons វិញអញ្ចឹង je disais tu disais il disait អូខេ nous disions vous disiez il elle disait បាទអញ្ចឹង DJ il a pluriel DJ ដូចគ្នាទាំងអស់អានដូចគ្នាណាសរសេរខុសនេះតែអានដូចគ្នា DJ អូខេ boire អូខេទៅជា je buvais tu buvais il buvait nous ទៅជា nous buvions vous buviez il pluriel buvait វិញប៉ុន្តែមានគេស័ព្ទមួយចំនួនគឺត្រូវតែជាករណីលើកលែងករណីពិសេសណាជាគេស័ព្ទអូខេ avoir être អញ្ចឹង avoir យើងអាចនិយាយថាយក avant មកបានទេដោយសារតែវាអាចថាបានដែរប៉ុន្តែទៅជា j'avais tu avais il avait អូខេ être ដូចគ្នាដែរយើងអាចយកបា radical របស់ប្រធាននោះមកទេពីព្រោះ être conjugué au temps présent je suis tu es il est nous sommes អត់អាចយក sommes ហ្នឹងមកដាក់ជា radical ហើយបូកជាមួយកន្ទុយ terminaison imparfait អត់ទេគឺវាប្រែប្រួលទាំងស្រុងតែម្ដងអញ្ចឹង être បើសិនជា je ទៅជា j'étais tu étais il elle était អូខេ nous étions vous étiez il elle pluriel étaient បាទ ils étaient elles étaient ណាអូខេអញ្ចឹងវាខុសគ្នាអញ្ចឹងវីដេអូបន្ទាប់គឺយើងនឹងនិយាយអំពីការប្រើប្រាស់វិញតែយើងប្រើប្រាស់imparfait នៅក្នុងអតីតកាលបែបណាហើយវាខុសពីpassé composé យ៉ាងដូចម្ដេច